សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Wat ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាមកតាមដានព័ត៌មានថ្មីមួយទៀតជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទបង្ខំឲ្យប្រពន្ធទៅរកស៊ីផ្លូវភេទចិញ្ចឹមជីវិតខ្លួនរួចដាក់ច្រវាក់ធ្វើបាបប្រពន្ធនៅពេលដែលនាងប្រាប់រឿងមួយបាទចង់ដឹងថាយ៉ាងណាទៅតាមដានទាំងអស់គ្នាបាទខេត្តត្បូងឃ្មុំពិតជាខូខើណាស់ដែលប្តីកំណាចរកស៊ីចិញ្ចឹមប្រពន្ធមិនរស់បានអនុញ្ញាតឲ្យទៅរកស៊ីលក់ខ្លួននៅផ្លូវភេទយកលុយមកដោះស្រាយជីវភាពក្នុងគ្រួសារហើយពេលមកផ្ទះវិញប្តីកំណាចសួរប្រពន្ធថាឯងដេកជាមួយភ្ញៀវមានឲ្យភ្ញៀវពាក់ស្រោមអនាម័យដែរទេពេលនោះប្រពន្ធក៏បានឆ្លើយត្រង់ថាភ្ញៀវខ្លះមករួមភេទប្រើប្រាស់ស្រោមអនាម័យឯខ្លះទៀតមិនប្រើស្រោមអនាម័យធ្វើឲ្យប្តីខឹងផ្ទះកំភ្លៀងប្រពន្ធមួយដៃនឹងបានយកច្រវាក់មកចងជើងប្រពន្ធហើយទាញជើងផុតពីរនាបផ្ទះមកខាង1ម៉ែត្រនឹងជើងមកខាងទៀតនៅលើរនាបផងដែររួចវាយអង្រែបុកគ្រឿងធ្វើទិរណកម្មវាយក្បាលចង្គង់ប្រពន្ធសងខាងនឹងបុកចំប្រដាប់ហេតុបន្ថែមទៀតផងមិនតែប៉ុណ្ណោះថែមទាំងយកដៃកេះដុតរោមប្រដាប់ហេតុនឹងឡាមយកមកឆោតដៃប្រពន្ធទាំងសងខាងបន្ថែមទៀតអំពើហិង្សាលើប្រពន្ធយ៉ាងយងខ្នងនេះបានលើទៅដល់សមត្ថកិច្ចមូលដ្ឋានទៅធ្វើអន្តរាគមន៍ចាប់បុរសជាប្តីនៅល្ងាចថ្ងៃច័ន្ទទី11កើតខែទុតិយស័កឆ្នាំចសតវត្សរ៍ពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី23ខែកក្កដាឆ្នាំ2018ស្ថិតនៅក្នុងចំការកស៊ូវាល70ក្នុងភូមិឈូកឃុំឈូកស្រុកក្រូចឆ្មាបញ្ជូនទៅឲ្យអัยការអមសាលាដំបងខេត្តចាប់ការទៅតាមផ្លូវច្បាប់ផងដែរលោកវិរៈសនីត្រីវ៉ាសម្បត្តិអធិការរងនគរបាលស្រុកក្រូចឆ្មាបានឲ្យដឹងថាប្តីកំណាចរូបនេះមានឈ្មោះហៀងសានខេងអាយុ51ឆ្នាំជាកម្មករជាជាកស៊ូនិងប្រពន្ធរងគ្រោះឈ្មោះសផលអាយុ29ឆ្នាំរស់នៅក្នុងភូមិខាងលើដោយបានរស់នៅជាមួយនឹងគ្នាជាប្តីប្រពន្ធមិនទាន់រៀបការដោយបុរសជាប្តីមេម៉ាយកូនមួយនិងស្ត្រីរងគ្រោះក៏ជាមេម៉ាយកូនមួយដូចគ្នាហើយបានយកគ្នាដោយមិនបានរៀបការទេគឺរយៈពេល3ឆ្នាំតែដោយសារតែការរស់នៅជាមួយនឹងគ្នានឹងដំណាំកៅស៊ូកន្លះហិកតាចាយវាយមិនគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពគ្រួសារបុរសជាប្តីក៏បានអនុញ្ញាតឲ្យប្រពន្ធទៅរកស៊ីផ្លូវភេទនៅម៉ូនរៀវស្រុកត្បូងឃ្មុំជាប់ជាមួយនឹងផ្លូវជាតិលេខ7ដែលក្នុងមួយថ្ងៃទទួលបានកម្រៃ5ទៅ60,000រៀលហើយមានការចាយភាគរយជាមួយនឹងម៉ែចែមឬក៏ជួនកាលបានក្រោមនេះក៏មានដែរគឺដើម្បីយកលុយមកដោះស្រាយជីវភាពនៅក្នុងគ្រួសារលុះមកដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2018ពេលយប់ប្តីបានសួរនាំប្រពន្ធរឿងទទួលភ្ញៀវដែលមករួមភេទជាមួយគ្នាតើមានប្រើស្រោមអនាម័យដែរឬទេប្រពន្ធបានឆ្លើយតាមត្រង់ថាភ្ញៀវខ្លះបានប្រើខ្លះទៀតគឺមិនប្រើនោះទេចម្លើយបែបនេះហើយទើបធ្វើឲ្យប្តីកំណាចធ្វើទិរណកម្មលើប្រពន្ធដោយការរៀបរាប់ខាងលើតែម្ដងលោកវិរៈសនីវ៉ាសម្បត្តិបន្តទៀតថាក្រោយពីបានធ្វើបាបប្រពន្ធហើយប្តីបានដេកលក់បាត់លុះម៉ោង12ថ្ងៃត្រង់ប្រពន្ធបានលួចស្រាយចំណងបានក៏ដើរចុះពីលើផ្ទះដោយថ្នមថ្នមមកពួននៅក្នុងព្រៃចំការដំឡូងលុះមកដល់ល្ងាចថ្ងៃទី23ខែកក្កដាឆ្នាំ2018សមត្ថកិច្ចបានដឹងពីករណីនេះនិងដោយទទួលបញ្ជាពីលោកអធិការនគរបាលស្រុកក្រូចឆ្មាក៏ដូចជាលោកឧត្តមសេនីយ៍តូប៉ែនរ័ត្នស្នងការនគរបាលខេត្តផង
ក៏បានចាត់កម្លាំងឲ្យចុះមកកន្លែងកើតហេតុនិងបានចាប់ខ្លួនបុរសជាប្តីទៅចាត់ការតាមច្បាប់រហូតមកដល់ព្រឹកថ្ងៃទី25ខែកក្កដាទើបបានបញ្ជូនទៅឲ្យអัยការអមសាលាដំបងខេត្តគឺចាប់ការទៅតាមផ្លូវច្បាប់ផងដែរហើយស្ត្រីជាប្រពន្ធវិញត្រូវបានសមត្ថកិច្ចនាំទៅសង្គ្រោះនៅមន្ទីរពេទ្យបងឯកស្រុកក្រូចឆ្មាទាំងអាការៈរបួសពេញខ្លួនផងដែរបាទនេះគឺជារឿងមួយដ៏ខុសខើនិងសាហាវបំផុតចំពោះប្តីដែលធ្វើទារុណកម្មទៅលើប្រពន្ធផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា